ចូលរួមសោស្ដាយផងភ្លៀងនិងខ្ជុះរដូវប្រាំងវាយប្រហារសាលារៀននិងលំនៅឋានរបស់ពលរដ្ឋគួរឲ្យខ្លាចជាទីបំផុតសមាគមព្រេមនវលមកកាននេតិបរមានជាតិនិងអន្តរជាតិថ្មីថ្មីទឹកដីខេត្តបាត់ដំបងលំនៅឋានជាង20ខ្នងនិងសាលារៀន1ខ្នងផងអាចដែរត្រូវបានកេរៀយខកថាបានរងការខូចខាតដោយសារតែអតិពលខចូលកន្ត្រាក់នីរដូវខាងប្រាំងដែលមានលេញឡំជាមួយនឹងភ្លៀងធ្លាក់មួយម៉េ យ៉ាងចាស់ដៃផងកាលពីរសៀលថ្ងៃទី28ខែមីនាដែលប៉ះទង្គិចទៅលើភូមិមួយនៅក្នុងឃុំតាសាញស្រុកសំឡូតតែពុំមានការខកខានផលដំណាំឬគ្រោះថ្នាក់ដល់អាយុជីវិតរងរបួសមនុស្សនៅឡើយសេចក្តីរាយការបានឲ្យដឹងថាខ ճ ល់កន្ត្រាក់និងភ្លៀងមួយម៉ែធំនោះបានប៉ះទង្គិចទៅលើភូមិអនឡុងភូមិឃុំសំឡូតស្រុកសំឡូតខេត្តបាត់ដំបងដែលបំផ្លាញលំនៅឋាន របស់ប្រជាពលរដ្ឋអស់ចំនួន24ខ្នងនិងសាលារៀន1ខ្នងដែលភ្នាក់ងាររប ਾਕ ដំបូលមន្ត្រីមូលដ្ឋានបានឲ្យដឹងថាភ្លៀងបានធ្លាក់មួយម៉េយ៉ាងខ្លាំងនិងមានរយៈពេលយូរគួសសម្តាអ្វីដែលគួរឲ្យខ្លាចគឺខ្សល់កន្ត្រាក់ដល់កាកបាសាហាវគួរឲ្យខ្លាចដែលបានបើកការវិប្រហាទៅលើសាលារៀននិងលំនៅឋានរបស់ប្រជាពលរដ្ឋអ្នកភូមិបាននិយាយថាដំបងផ្ទះ ត្រូវបានខ ճ ល់វាយបំផើហោះបាទអាចធ្លាក់របត្តិរប៉ាយពេញដីតែសំណាងល្អពំប៉ះផ្ពលដល់មនុស្សនៅឡើយប្រភពដល់ដ ael បានបញ្ជាក់ឲ្យដឹងថានៅតាមភូមិនិងឃុំដទៃទៀតក៏មានភ្លៀងធ្លាក់ជោកចោមគូសំដែរតែពំមានជួគ្រួមហន្តរាយខ ճ ល់កន្ត្រាក់ដោយនៅភូមិឃុំខាងលើនោះទីបើទោះបីជាយ៉ាងណាសមត្ថកិច្ចនិងអាជ្ញាធរដានដីកំពុងចោះទៅកាន់កន្លែងកើតហេតុត្រួតពិនិត្យនិងធ្វើរបាយការណ៍ ដើម្បីស្នើសុំជំនួយស្រង្គោះបន្តដល់គ្រូសាជន់អរងគ្រូដល់ខ ճ ល់ភুঁរបដៅប្រាំងនេះពីថ្នាក់លើហើយបាទធ្លាប់តើលឺចាស់ចាស់ໃຫយណាបាទឥឡូវនេះឃើញហើយប្រិយមែនណាបាទខ ճ ល់ភুঁបាទខែប្រាំងបាទណាភ្លៀងខែប្រាំងហើយខ ճ ល់ភুঁខែប្រាំងណប្រិយមែនមិនមែនមិនមែនជារឿងលេងសើចទេបាទដូចគេចាស់ចាស់ໃຫយណារន្ទះបាញ់ខែប្រាំង បាទឡើយនេះគឺមានហើយប្រេម៉ាណាបាទគឺមានហើយអញ្ចឹងបងប្អូនទាំងអស់គ្នាតាកតងបាទតំណកម្មវិធីនេះប្រិយមិត្តចូលរួមមកមិនចាញ់មត្យបលបាទម្នាក់មួយផងបាទម្នាក់មួយផងឃើញថាដល់កហើយប្រេមកដល់ហើយបងប្អូនយើងនៅខាងខេត្តបាត់ដំបងបាទណាឡើយនេះខូចខាតផ្ទះសំបានចិត្ត20ខ្នងនៅប្រិយមិត្តសាលារៀន បាទក្មេងៗដើរទៅរៀនទៅសੌតអីហ្នឹងបាទគឺជួបនៅការលំប៉ាបាទជួបនៅការលំប៉ាអញ្ចឹងប្រិយមិត្តទាំងអស់គ្នាចូលរួមចែករំលែកបាទព័ត៌មាននេះផងបាទជាចុងក្រោយសូមជម្រាបលា